บ่าอรุณสุขสบายบ้องๆพี่ខ្ញុំខ្មែរ Simple Life នៅបាទសាវអូស្ត្រាលីបាទបងប្អូនថ្ងៃនេះមកបាននិញបាទបងប្អូនមកទិញស្អីស្អីអ្នកចូលចិត្តសួនច្បារបាទនេះស្មៅតង់ផ្ទៀងតង់ផ្ទៀងគេឲ្យយើងដាំមិនមែនពណ៌មែនណាស្មៅមែនទៀតណាយើងចង់ទិញទៅជួសជុលក៏បានទិញដាំនេះក៏បានហើយនេះយើងចង់ដាំស្អីក៏បានដែរក៏មានដែរសួនច្បារផងសម្រាប់ធ្វើមុខផ្ទះបាទនេះហើយថ្ងៃនេះអ្នកដែលចូលចិត្តដាំរបស់បាទគឺកន្លែងនេះនេះហើយនេះស្អីក៏មានដែរបងប្អូនមិនចេះខ្វះហ៎នេះខាងនេះគ្រឿងអានេះដាំលម្អខាងនេះញ៉ាំគ្រឿងញ៉ាំនេះជីទៅបន្លែស្អីបន្លែស្អីទៅយើងចូលចិត្តបន្លែស្អីក្រូចឆ្មាក្រូចសើចទៅក្រូចឆ្មាហើយនេះចង់ដាំស្អីនេះសាឡាត់ជីសាឡាត់ស្អីជីស្អីជីស្អីក៏មានដែរនេះចង់ដាំអីក៏មានដែរបងប្អូននេះជីនេះវ៉ាន់ស៊ុយសាឡាត់ហាក់ណាអូនិយាយមិនខ្វះទេបងប្អូននៅស្អាតនេះហើយយើងហើយយើងមកទិញដាំតើថ្លៃថោកអីមិនដឹងទេទៅណាបាទនេះទៅណាហើយនៅនេះផតចង់បានផតអីបងនេះចេះខ្វះជីស្អីក៏មានដែរនេះជីកាមជីកាមអានេះជីស្អីគេទេអត់ខ្ញុំអត់ស្គាល់ទេនេះជីពងមាន់ថាស្អីក៏មានដែរឲ្យតែចូលចិត្តដាំមិនខ្វះលើយមិនខ្វះលើយនឹងមិនខ្វះឡើយនេះនេះស្បៃនេះស្បៃគេបដោះកូនឲ្យយើងមកមានតាំងពីពពាយឡើងនេះពពាយស្ដាយស្អីស្អីសពគ្រប់បាទនឹងនេះអូស្អីស្អីនេះសពគ្រប់ snow pea snow phang អីនេះហោឡង់តាវហោឡង់តាវយូទិញតែខ្ញុំបដោះហើយនេះស្វ័យជើងទាស្វ័យជើងមួនស្វ័យអីក៏មានដែរមានសពគ្រប់ហ្មងបងប្អូនប្រឆាំងហ៎មានសុខភីមានសុខភីនេះសាឡាត់បងប្អូនសាឡាត់ជំនឿជាតិគេអានេះកន្លែងបន្លែខាងនោះបាទកាមិនរះប្រៅមើលមិនរះប្រៅតិចណាតែសាឡាត់ស្អីទេនេះគេបដោះកូនបន្លែឲ្យយើងដាំដឹងថាបន្លែស្អីបន្លែស្អីទេបងប្អូនហើយនេះកាក៏មានបន្លែក៏មាននេះរះប្រៅបងប្អូននេះរះប្រៅសុខយើងនេះហើយហ្នឹងជីក្រហមនេះនឹងស្អីនឹងស្អីទេប៉ុន្តែมันខ្វះអានេះលីស្បិនថាហ៊ីធានអានេះថ្លៃណាបងប្អូនអាឡាមហ្នឹងអាលីស្បិននេះតែអាលីស្បិននេះរសជាតិវាឆ្ងាញ់ជាងគេចង់ដាំអាទឿអត់ក្រូចទឿពួកអនសាទឿទេក្រូចទឿនេះបាទបងប្អូននេះក្រូចទឿទៀបទៀបផ្លែនេះក្រូចសើចបាទនេះក្រូចសើចកណាចង់ដាំក្រូចសើចនេះក៏មានដែរបាទអត់ខ្វះទេនៅស្អីក៏មានដែរនេះខាងនេះខាងដាំដើមឈើបាទ
บ่าบ้องๆน่ะดำเชื้ออันนี้គេយកវាទៅดำធ្វើລະបងបាទយើងមិនបាច់ធ្វើລະបងទេបាទអាដើមឈើនេះឯងតែគេដាំទៅដុសទៅគេកាត់ធ្វើជាລະបងអស់ហ្នឹងបាទនេះហើយកន្លែងនេះគេដីដែលគេដែលគេឲ្យយើងយកទៅដាំស្អីស្អីសម្រាប់បដុសសម្រាប់អីហ្នឹងដីសម្រាប់បដុសសម្រាប់ដាំស្អីដាក់ក្នុងកតោបាទកតោអនអានឹងឯងតើបាទទៀតចេញទៅវិញអូខេបាយបាយចឹងតាមជួបគ្នាទៅក្រោយបងប្អូនណៅខាងក្រៅបាទក៏មានលក់ដែរបាទនេះតាមកលាបគេឲ្យយើងចង់ដាំនេះนี่กราบตามชื่อบ้านี่คือกลายนี่กลายใหญ่ลุกคือรวมเธอเตี้ยก็มีนะบางคนเนี่ยหมดคำพันธีพันธีบางคนบ้านนิ่งบ่ะ